ថ្ងៃពីកញ្ញានាឆ្នាំ45ពុំហូជីមិញប្រតាំងឯការីទីធ្លាបាដេញប្រជាប្រងព្រៀនទួងបងរវិញទទួលចូលគេជាសបាយខ្លាំងណាស់ពេលអំប្រកាសជាតិឯកអង្គរាជផ្លែស្ដាំមិនខ្វាំងអំសួរបញ្ចាំងថាជន់រុំជាតិស្ដាំខ្វាំងឬទេសូផាំងមង្គលថ្ងៃពីកញ្ញាគុំទេងអស់ចាគ្មានអ្វីស្មើព្រៀបប្រដូចមិនបានមិនហ៊ានទំធៀបជាយានុភាពមហាធំធេងបាំងពិតប្រប្រៃថ្លៃថ្លាវិសេងមីគៀលអនណាស់ត្រចាំងត្រចង់ចិត្តយងចង់ដងជាតិផុតគង់ច្រមបាំងពិតរឹងមាំឬស្វាងមើលឆ្នាំថ្ងៃពីកញ្ញាឆ្នាំ45អំហោជីមិញប្រកាសឯករាជ្យទីធ្លាបាដេញប្រជាប្រងព្រៀនទួងបក់រវិញទទួលជោគជ័យបាក់រត់ប្រជាសប្បាយខ្លាំងណាស់ពេលអំប្រកាសជាតិឯករាជ្យខ្លាចស្ដាប់មិនច្បាស់ផែងមង្គលថ្ងៃពីកញ្ញាធំធេងអស់ចាគ្មានអ្វីស្មើព្រៀបប្រដូចមិនបានមិនហ៊ានទំធៀបជាងជាអនុភាពមហាធំធេងបាំងពិតប្រប្រៃថ្លៃថ្លាវិសេងមីគៀលអនណាស់ត្រចាំងត្រចង់ចិត្តយងសំដងជាតិហ៊ុនភងច្រមតាំងបិទរឹងមកលីស្វាងមើលឆ្នាំខ្ញុំជា
ានបូនបងមានញាតិសន្តានដើរលេងរួចត្រឡប់ពេលភ្លាមមកជួបពងម៉ែមិនអាយគាត់ខ្វល់ទេខ្ញុំស្រឡាញ់ពងម៉ែណាស
តកសាងជីវិតតាមពីងបណ្ដាំអង្គជាណៃបាយកាទុយហាត់ថែងតាងអើញមួនកាញ់ដងបាយកាទុយហាត់មែងមុំហើញបាត់មានដងវេកងអើញបាក់សាងម៉ាយញឺមកជើtrong cuộc đời lòng dân cuồng sóc kiêng giang từ đây dừng tay cuộc đời hòa lòng mong ước năm xưa của người tình bạc sáng mai tim ta Thank you.
ងទ្រូងនាងក្បំសំនឹងកុំស្មាគាត់ពងហាថាស្រាប់លៀតត្រដាចង់កែងរៀងរាវលេខឡើងទួរៀងក្រុមសំបសាត្រពៀកនាងសាយគេណចង់មកទីឋានណាទំនៀមវាក៏ចែកដីនឹងទីសំណងអើយខ្មែរទាំងឡាយទាំងខ្មែរអំពីយ៉ាងវិចិត្រតើនាងចង់មកទីឋានណាទំនៀមវាក៏ចែកដីនឹងទីសំឡងខ្មែរទាំងឡាយទាំងក្បាច់អំលាយយ៉ាងវិចិត្របងនៅទុកនាងឡើងសង្ហាប្រពៀបរចនាដោយប្រណិតប្រកបទៅដោយសិល្បៈមិនជាកេតោជាតិបែបខេមរាក៏ចែកដី